ដារាចម្រៀងល្បីឈ្មោះលំដាប់ប្រទេសអោសកុនកញ្ញាសាងភាពល្បីល្បាញតាំងពីមិនទាន់មានគ្រួសាររហូតមកដល់ពេលនេះមានកូនប្រុសសំណុកចិត្តម្នាក់ហៅក៏ដោយនៅតែឆក់ដួងចិត្តមហាជនដដែលជាពិសេសរូបសម្រស់របស់អ្នកនាងនៅតែស្រស់សោភាមិនថាការតបតាមបែបសម័យឬបែបបុរាណមានភាពស្អាតប្លែកៗពីគ្នាម្នាក់ម្យ៉ាងជាក់ស្ដែងតារាចម្រៀងរូបនេះបានបញ្ចេញរូបភាពក្នុងឈុតបុរាណ អមជាមួយទេសភាពវាស្រែខៀវស្រងាត់នៅលើទឹកដីខេត្តសៀមរាបទៀនកាន់តែធ្វើឲ្យរូបភាពចាញ់មកស្រស់ស្អាតទ្វេដងមិនត្រឹមតែប៉ុណ្ណោះតារាចម្រៀងអោសកុនកញ្ញាថែមទាំងបោះពាក្យសម្ដីថាក្រៅពីប្រលឹមមើលទេសភាពឆ្លៀតដាក់មួយប៉ោះពីរប៉ោះម្នាក់ឯងទាន់លោកម្ចាស់ប្តីនិងលោកម្ចាស់កូនមិនទាន់មកដល់ចង់ដឹងថារូបភាពរបស់អ្នកនាងមានភាពលេចធ្លោយ៉ាងណាសុំទស្សនាកំរងរូបភាពខាងក្រោម